បាទបងប្អូនបាទសួស្តីបាទកំពុងតែធ្វើពិធីបំផ្លាញព្រំចារីបាទ975បាទហេងហេងទាំងអស់គ្នាទាំងព្រឹកបងប្អូនបាទអឺហ្នឹងហើយអាហ្នឹងបងប្អូននៅខេត្តគាត់ផ្ញើលុយមកឲ្យបាទឥឡូវកោះជូនកោះឲ្យដាក់សាំលើដាក់សាំលើឲ្យផ្ញើជូនបាទអញ្ចឹងណាបងប្អូនណាអាហ្នឹងបាទកោះកេះណាមិនមែនមកទឹកទេបងប្អូនបាទអញ្ចឹងឡាយឲ្យឃើញបាទបងនៅខេត្តចាំមើលបងនៅខេត្តចាំទទួលយកបាទអញ្ចឹងបងប្អូនបាទនៅតាមខេត្តក៏អាចទិញបានដែរមិនបាច់មកដល់ទេពលរបស់កោះកេះយើងមិនបាច់សង្ស័យហើយមិនបាច់នេះទេមិនបាច់ខ្វល់ថាយ៉ាងម៉េចទេបើយកទៅដល់មានប្រឡាក់ស្អីមួយបាទឬក៏ខូចខាតអ្វីមួយនឹងខាងដុកទ័រអត់ទទួលខុសត្រូវទាំងស្រុងបាទអញ្ចឹងណាអញ្ចឹងបងប្អូនអាចជឿទុកចិត្តបានដុកទ័រអដុកទ័រអមិនដែលធ្វើឲ្យបងប្អូនខកបំណងម្ដងណាឡើយបាទមានបងប្អូនខ្លះធ្វើឲ្យដុកទ័រអខកបំណងនេះកក់លុយថាមកយកឲ្យចាំតកន្លះខែអត់ឃើញមកយកទៀតលុយណាដែរបាទដល់ពេលទេទៅថាពុនមិនឲ្យទិញបាទអញ្ចឹងវាលុយទៅឲ្យវិញណាអញ្ចឹងណាដុកទ័រអវាបាក់អញ្ចឹងណារោអត់បានទេបាទលុយក៏មិនយកបាទបើមិនទិញក៏ហើយក៏ចុះអត់អីទេកុំឲ្យបងប្អូនពិបាកបាទពេញចិត្តចាំយកបើមិនពេញចិត្តមិនអីទេលុយកក់បាទអាចផ្ញើទៅវិញភ្លាមបាទអត់យកបោះបងប្អូនទេមិនថាតើអត់មិនយកស៊ីដាច់ទេមិនចឹងទេបងប្អូនបាទអត់ចឹងទេបាទនេះជារឿងមួយហើយជំងឺបាទជំងឺអត់ចឹងដែរយកមកខូចអីថាហ្នឹងបាទខូចតិចថាតិចខូចច្រើនថាច្រើនបាទមិនខូចថាមិនខូចបាទបងប្អូនត្រូវការកោះកេះមានតម្លៃពិសេសជូនបងប្អូនបាទព្រីសាំលើខ្មែរមិចសាំលើថៃមិចសាំលើវៀតណាមចូលគ្នាបាទបាទបាទមិចចូលគ្នាមានមួយសិតជើឲ្យបងប្អូនបាទអញ្ចឹងដាក់សាំលើជូនហើយបាទធានាជូន2ឆ្នាំយ៉ា2ឆ្នាំពេញបងប្អូនបាទធានាជូន2ឆ្នាំពេញបងប្អូនអាចបាទអាចមកតេសលេងបាទអាយតែរេងបាទថ្មីថ្មីមិនបាច់ទេបងប្អូនបាទមកទឹកមកទឹកបងប្អូនមកមកទឹកមិនទឹកព្រីគ្រប់បងប្អូនព្រីគ្រប់មុខបាទព្រីបាទព្រីទាំងអស់ព្រីលុកគ្រាសិនខ្សោយអើយព្រីរហូតព្រីដាក់ចាយអត់បាទព្រីចង់បានអីយកនឹងបាទជូនតាមណើបាទអញ្ចឹងហ្មែនលំយករលួយបងប្អូនបាទបាទនេះដាក់សាំលើបងប្អូនមកដាក់សាំលើយើងដាក់សាំលើជូនបងប្អូនណាបាទបាទសាំលើនេះបញ្ចាក់ម្ដងទៀតបងប្អូនសាំលើនេះជាសាំលើខ្មែរបាទធ្វើបាទយើងធ្វើផ្ទាល់ឧបករណ៍សលេងខ្មែរបាទហើយធ្វើចង្វាក់សាំលើលើសាំលើនឹងហ្មងបាទធ្វើចង្វាក់លើសាំលើនឹងហ្មងអញ្ចឹងបងប្អូនទៅមានចង្វាក់សាំលើស្រាប់មានទាំងសលេងសាំលើសលេងខ្លុយអានេះសាក់សូកន្ទ្រឹមអើចរយៈចូលបាទដំណៀតសាក់សូបាទខ្លៃខ្លារណែតហើយយរុំមកចប់មកពេញចិត្តមកពេញចិត្តមកត្រោអ៊ូត្រោសោអីមានគ្រប់សពបាទអញ្ចឹងខឹមបាទតខេអីមានខ្ទេចបាទអត់ចុបៃដងវៃអត់តបានធ្វើបាទបើចង់បានចុបៃដងវៃមកដេញខ្លួនឯងណាបងប្អូនបាទដេញខ្លួនឯងមកចុបៃដងវៃបាទអរគុណច្រើនបងអរគុណបងប្អូនច្រើនបាទដែលបានគាំទ្រដុកទ័រអោបាទដុកទ័រអក់មិនធ្វើបងប្អូនខកបំណងបាទអរគុណច្រើនបាទអញ្ជើញទាំងអស់គ្នាមកផ្ទះដុកទ័រអក់ទាំងអស់គ្នាបាទអរគុណ